โอเคบางคนเราได้ยังจูบเมษาจิตทำไมมาลองติดท้ายยังในเย่ปีเรื่องโควิดดับรำบุญกาลปีปฏิกามาภัยกุมแพะมาบางคนปฏิกาสหกรมาภัยกุมแพะมาไอ้แล้วนี่กัมพูชีผ่านโรคเคยเนี่ยแปะปวนหนึ่งปฏิกาสหกรมาภัยกุมแพะจำนวนสายสำเนาบรรทายติดท้ายแล้วการจะจานเตยจานเตยนะบางคนกระทรวงสุขาภิบาลบ้านประกาศในថ្ងៃទី26ខែកុម្ភៈឆ្នាំ2021នេះថាលទ្ធផលធ្វើតេស្តនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2021មានករណីឆ្លងជំងឺ COVID-19 ថ្មីចំនួន44នាក់និងមិនមានអ្នកជាសះស្បើយនោះទេគួរបញ្ជាក់ផងដែរថាក្នុងចំណោមអ្នកឆ្លងខាងលើចំនួន40នាក់នេះជាករណីឆ្លងដែលពាក់ព័ន្ធនឹងព្រឹត្តិការណ៍20កុម្ភៈនិង4អ្នកផ្សេងទៀតជាអ្នកធ្វើដំណើរមកប្រទេសកម្ពុជាដោយមានជនជាតិខ្មែរម្នាក់ជនជាតិឥណ្ឌូនេស៊ីម្នាក់និងជនជាតិចិន2នាក់ក្នុងចំណោម40នាក់ករណីដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនោះមានជនជាតិចិនចំនួន22នាក់និងជនជាតិវៀតណាមចំនួន4នាក់បច្ចុប្បន្នកម្ពុជាមានអ្នកឆ្លងសរុបចំនួន741នាក់មកហើយក្នុងនោះមានស្ត្រីចំនួន300នាក់និងបុរសចំនួន441នាក់ចំណែកឯអ្នកជាសះស្បើយវិញមានចំនួន477នាក់នឹងកំពុងសម្រាប់ព្យាបាលមានចំនួន262នាក់ដើម្បីបញ្ជានឹងការការពារការចម្លងបន្ថែមទៀតក្រសួងសុខាភិបាលនៅតែបន្តជំរុញឲ្យសាធារណជនអំពីការវិវត្តនៃបញ្ហាសុខភាពតាមទំព័រ Facebook និងគេហទំព័ររបស់ក្រសួងបាទអូខេគុនច្រើនក្រសួងគាត់នៅតែអំពាវនាវឲ្យប្រជាពលរដ្ឋរបស់យើងនឹងនាំគ្នាជួយថែរក្សាសុខភាពផងណាបងប្អូនជួយបញ្ញកលលាងដៃមួយថ្ងៃ3 4ដងទៅពាក់ម៉ាស់ការពារទាំងអស់គ្នាទៅឲ្យបងមិនចាំបាច់កុំចេញទៅណាឥឡូវនេះយើងការពារទាំងអស់គ្នាអរគុណច្រើនបងប្អូនសូមជម្រាបលា